ព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកឆ្នាំ2018នេះមានទូកងចូលរួមចំនួន289ទូកខណៈដែលឆ្នាំ2017មានទូកងត្រឹមតែ270ទូកនិងមានកីឡាករជិត 20,000 នាក់សម្រាប់ការចូលរួមពីប្រជាពលរដ្ឋមានចំនួន 4.5 លាននាក់ងាកមកមើលទូកងដែលមានឈ្មោះថាវិសុទ្ធគង្គានាវាសញ្ញ័យបារមីវត្តទឹកថ្លាឆ្នាំនេះទទួលបានពានផែនលេខ1ផ្នែកអុំបុរៈក្នុងការចូលរួមពិធីប្រណាំងទូកងនិងទូកមួងឆ្នាំនេះលោកពូណានដែលជាកីឡាករនៃទូកងមួយនេះបានប្រាប់ក្រុមព័ត៌មានកីឡាស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរៈភូមិន្ទប៉លិច5ថាពេលដែលលោកពូបានស្ម័គ្រចិត្តមកធ្វើជាកីឡាករអុំទូកឲ្យទូកងវិសុទ្ធគង្គានាវាសែនជ័យបារមីវត្តទឹកថ្លានេះក្រុមគ្រួសារលោកពូជាពិសេសភរិយារបស់លោកពូមិនចង់អនុញ្ញាតឲ្យលោកពូមកទេពីព្រោះថាលោកពូដល់វ័យមួយដែលរៀងជ្រេបន្តិចហើយគឺបារម្ភគិតពីសុខភាពនិងសុខសវត្ថិភាពប៉ុន្តែផ្ទុយទៅវិញដោយសារតែទំលៀមទម្លាប់ប្រពៃណីនិងមានចិត្តស្រឡាញ់ក្នុងការចង់ថែរក្សានោះលោកពូមានគំនិតសុទិដ្ឋិនិយមយ៉ាងដូចនេះថាបាទខ្ញុំបដិញ្ញាចិត្តដោយសារខ្ញុំមិនឲ្យភ្លេចប្រពៃណីខ្មែរនឹងបងបាទព្រោះកូនវាភ្លេចដោយសារក្មេងសារក្រោយវាអត់ដឹងបាទលោកខ្ញុំដឹងប្រពៃណីខ្មែរយើងវារបៀបមិនរបៀបមិនហើយអបអំបុកលួយបទិតចំពះប្រកាយហ្នឹងបាទចឹងបាទខ្ញុំខំមកហើយបាទខ្ញុំព្រួយបារម្ភដែរហ្នឹងព្រោះថាក្មេងវាអត់មានរំភើបអត់រំភើបនឹងពេលនេះខ្មែររបស់យើងបារម្ភដែរព្រោះថាធ្វើម៉េចបើវាទៅអញ្ចឹងថាតែមិនអីទេព្រោះថានៅតែប្រឹងតស៊ូនិយាយថែមបន្តគ្នាទៅឲ្យវាជួយកើនឡើងបាទកុំឲ្យបាត់បង់គេដំណើរបញ្ជាក់ពីល្បឿនទុកវិញលោកពូក៏បានបញ្ជាក់យ៉ាងលម្អិតដូចនេះថាធ្វើយ៉ាងណាឲ្យទុកមានសន្ទុះលឿនទៅមុខបាទព្រោះថាចង់ទុកឲ្យសន្ទុះលឿនស្រុះគ្នាតាន់តែខាងមុខនឹងវាស្វាហាប់បាទមុខស្វាហាប់ថាបើកចាយស្រីថាបើ1តាម2តាមបាទបើសិនតែយើងវឹកហាត់ថាឥឡូវទុកនេះវាស៊ីវើលបាទវើលមិនស្ូវរត់ទេអលសយើងស្ទើរត្រូវតែចាក់ញាប់បើថាចាក់ញាប់ទុះយកញាប់ដែរបាទទី1អាកងប៉ុនទី1យើងត្រូវរឹបបានតិចសិនបាទរឹបបានតិចហើយដល់ពេលមើលដៃគូបាទបើដៃគូរៀងធ្លាក់ដៃយើងក៏បថយដែរបាទបើថាដល់កងប៉ុនទី2បើគេរៀងឡើងតិចយើងស្ទុះដល់ចិត្តដល់កងប៉ុនទីហូកងប៉ុនទី2យើងរឹបយកផ្ដាច់ផ្ដោយបាទរឿងមួយទៀតគឺរឿងបរិស្ថានវាពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ដែលកីឡាករចំណុះទូកមួយនេះរួមគ្នាសម្អាតរោងដែលជាទីតាំងសម្រាប់កីឡាករស្នាក់អាស្រ័យអំឡុងពេលការប្រកួតក្នុងនោះកីឡាករព្រមទាំងថ្នាក់ដឹកនាំទូកងមួយនេះបានថ្លែងអំណរគុណដល់ក្រុមព័ត៌មានកីឡារបស់ស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរៈភូមិន្ទប៉លិច5ដែលបានជួយផ្សព្វផ្សាយពីទូកងនេះតាំងពីថ្ងៃមុនប្រកួតសូមបញ្ជាក់ឲ្យឃើញថាទូកងដែលមានឈ្មោះថាវិសុទ្ធគង្គានាវាសែនជ័យបារមីវត្តទឹកថ្លានេះជាបានលេខ1ស័កសមនឹងឈ្មោះទូកហើយនឹងដូចអ្វីដែលបានរំពឹងទុក